$10,000 You made $1,000 profit. លោកអ្នករកប្រាក់ចំណេញបាន$1,000 So 1,000 divided by 10,000 is how many percent? $1,000 ចែកនឹង100,000 ស្មើប្រមាណដែរ You made 10% in half a day. Is that a good return? អញ្ចឹងក្នុងរយៈពេលកន្លះថ្ងៃលោកអ្នករកបានប្រាក់ចំណេញ 10% បាត់ទៅហើយ Is that good? តើវាល្អទេ Yes. How much are the banks giving you? តើធនាគារឲ្យអត្រាការប្រាក់លោកអ្នកប្រមាណវិញដែរ If you want to put money in a bank, បើលោកអ្នកចង់ផ្ទុកចង់តម្កល់ទឹកប្រាក់នៅក្នុងធនាគារ how many percent savings would they give you? តើអត្រាផ្ទុកតម្កល់ការប្រាក់គេឲ្យយើងប្រមាណវិញដែរ 5%? 5% Do they give you 5% in one day or 5% in 1 month or 5% in 1 year? តើគួរគាត់ឲ្យលោកអ្នកមួយក្នុងមួយថ្ងៃឬមួយក៏ក្នុងមួយខែឬមួយក៏ក្នុងមួយឆ្នាំ Do you prefer to make 5% in a year or 10% in 10 hours? តើលោកអ្នកចង់បាន 5% ក្នុងរយៈពេលមួយឆ្នាំឬមួយក៏ចង់បាន 10% ក្នុងរយៈពេលកន្លះថ្ងៃ So this is an opportunity. ហើយនេះគឺជាឱកាសរបស់លោកអ្នក In fact, do you know if you put the money in the bank is taking your money to trade Forex. តើលោកអ្នកដឹងទេនៅពេលដែលលោកអ្នកតម្កល់ទឹកប្រាក់នៅធនាគារគឺជាអ្នកដែលគាត់យកទឹកប្រាក់ទាំងនោះទៅជួញដូររូបិយប័ណ្ណអន្តរជាតិដូចគ្នា It is true. I train the banks. I know that. វាជាការពិតខ្ញុំបានបង្រៀននៅអ្នកធ្វើការនៅធនាគារហើយពួកគាត់ពិតជាជួញដូរមែន I'm not saying don't put money in the bank. Putting money in the bank is important. What I'm saying is don't put all your money in the bank. ខ្ញុំមិនមែននិយាយថាការដាក់លុយនៅក្នុងធនាគារនោះគឺអាក្រក់ទេប៉ុន្តែយើងកុំដាក់ទាំងអស់ I want to show you some calls that I made live on CNBC. អញ្ចឹងខ្ញុំចង់បង្ហាញលោកអ្នកពីការគេនិយាយជាមួយខ្ញុំនៅក្នុង CNBC So that you understand how I think as a trader. អញ្ចឹងលោកអ្នកនឹងដឹងថាតើខ្ញុំគិតយ៉ាងម៉េចជាអ្នកជំនួយមួយនឹង So here is an example where they were asking me what is the GDP of the USA. នេះគឺជាឧទាហរណ៍មួយដែលនៅទីទួល CNBC គាត់បានសួរខ្ញុំថាអ្វីទៅដែលហៅ GDP Now every economist was saying the GDP would be between 2.5 to 2.7%. ពួកអ្នកព្យាករគាត់និយាយថា GDP គឺពីចំនួន 2.5 អត្រាវាទៅ 2.7% But I mentioned that it would be 2.4%. ប៉ុន្តែខ្ញុំព្យាករថាវានឹង GDP របស់គាត់គឺនឹងមានតម្លៃមានអត្រា 2.4 Let's have a look at the video. តោះយើងនៅគ្នាមើលវីដេអូទាំងអស់គ្នា No sound. This point. Now what's going to be happening? Oh, okay. I rewind. Okay. Let's watch. It's a very fast video, but listen that I said 2.4%. How low consensus is down to 2.5% growth from 2.7 Q1. What are you looking for? I'm looking at about 2.4% to this point. Now what's going to be happening? So I mentioned 2.4%, and this was in the morning. At night, the results were published, okay? So CNBC, this is a morning video. I said 2.4%, and at night, it published on Bloomberg, it is 2.4%. ចឹងនេះគឺជាអ្វីដែលខ្ញុំនិយាយពេលព្រឹកឡើងគឺខ្ញុំនិយាយថា 2.4 នៅពេលដែលទិន្នន័យវាចេញនៅពេលយប់វិញគឺវាចេញគឺ 2.4 ដោយអ្វីដែលខ្ញុំព្យាករអញ្ចឹង how do I explain? I'm not going to teach you how to make prediction because that's not what I want to teach you. What I want to teach you is whatever I predicted when it comes true, how you should trade the market. ចឹងខ្ញុំមិនអាចបង្រៀនពីលោកអ្នកតើយើងព្យាករយ៉ាងម៉េចទេប៉ុន្តែខ្ញុំអាចបង្រៀនលោកអ្នកថានៅពេលដែលលោកអ្នកព្យាករត្រូវតើលោកអ្នករកប្រាក់ចំណេញរបៀបណាវិញ So the question I want to ask you is this, okay? Listen, everyone is saying the economy will be 2.5 to 2.7%. ចឹងនេះគឺជាសំណួរមួយដែលខ្ញុំចង់សួរទៅលោកអ្នកនៅពេលដែលមនុស្សគ្រប់គ្នាគាត់គិតថា GDP របស់ប្រទេសអាមេរិកហ្នឹងគឺ 2.5 ទៅ 2.6 If it comes in below the forecast, would the US dollar strengthen or weaken?
ចឹងនៅពេលដែលទិន្នន័យនោះចេញមកហើយវាទៀបជាងអ្វីដែលពួកគាត់ព្យាករណ៍នោះតើលុយដុល្លារគឺមានកម្លាំងឬមួយក៏ចុះខ្សោយ Weaker? So how should you trade the market? ចឹងលោកអ្នកជួញដូរយ៉ាងម៉េចវិញដែរ Everyone is saying that the US GDP will be 2.5 to 2.7%. But the answer was 2.4%. So the US dollar will drop. The US dollar will drop. So if you are trading the euro dollar, should you buy or sell? ចឹងនៅពេលដែលមនុស្សគ្រប់គ្នាគាត់ព្យាករណ៍ថា GDP របស់ប្រទេសអាមេរិកហ្នឹងគឺ 2.4 ទៅ 2.5 ទៅ 2.7 ប៉ុន្តែនៅពេលទិន្នន័យពិតប្រាកដវិញចេញមកគឺវានៅ 2.4 តើលោកអ្នកគួរតែលក់ឬមួយក៏ទិញ Okay, let me explain. It may be a bit confusing. Now listen. Listen. The US, if you just look at the US dollar, sorry. If you just look at the US dollar becomes smaller, correct? Because it is below forecast. ចឹងនៅពេលដែលលោកអ្នកទៅមើលតម្លៃដុល្លារវិញគឺវានឹងកាន់តែចុះថយនៅដោយសារតែសេដ្ឋកិច្ចប្រទេស GDP វាគឺចុះមកត្រឹមតែ 2.4 But in the Forex market, you are trading two currencies. ចឹងនៅក្នុងការជួញដូររូបិយប័ណ្ណអន្តរជាតិគឺលោកអ្នកជួញដូររូបិយប័ណ្ណពីរផ្សេងគ្នា So if the US dollar becomes smaller, if the denominator becomes smaller, euro dollar, should you click buy or sell? ចឹងនៅពេលដែលភាពបែងគឺចុះតូចជាងមុនតើសម្រាប់លុយ euro និងលុយដុល្លារតើលោកអ្នកចុចទិញឬមួយក៏ចុចលក់ Very good. If you are trading USD Japanese yen, if the USD becomes smaller, USD JPY buy or sell? ចឹងនៅពេលដែលលោកអ្នកចឹងពេលអ្នកជួញដូររូបិយប័ណ្ណអាមេរិកជាមួយរូបិយប័ណ្ណជប៉ុនវិញនៅពេលដែលភាគយកវាចុះតូចជាងមុនតើលោកអ្នកលក់ឬមួយក៏ទិញ See? So this is the fraction theory. When it announces that it's 2.4%, can you see the euro dollar went up? So if you read the news and you see it came out at 2.4%, you can click buy because the euro dollar went up. ហើយនេះហើយគឺជា fraction theory របស់ខ្ញុំគឺនៅពេលដែលលោកអ្នកឃើញថាលុយដុល្លារ dominate គឺភាគបែងរបស់វាតូចជាងមុនលោកអ្នកឃើញថាការជួញដូររវាងលុយ euro និងលុយដុល្លារគឺវាឡើងទៅលើវិញ So it's very important to understand fraction theory. ចឹងវាសំខាន់ណាស់សម្រាប់លោកអ្នកដើម្បីយល់ដឹងពី fraction theory នេះ Let me show you another example of fraction theory. ចឹងខ្ញុំនឹងបង្ហាញឧទាហរណ៍មួយទៀតពី fraction theory នេះ Here is an example where I'm talking about Canada. ចឹងនេះគឺជាឧទាហរណ៍មួយដែលខ្ញុំនិយាយអំពីប្រទេសកាណាដា They were asking me whether Canada will increase interest rates. ពួកគាត់បានសួរខ្ញុំថាតើប្រទេសកាណាដានឹងដំឡើងអត្រាការប្រាក់របស់ប្រទេសគាត់ឬអត់ Let's listen for a while. ចឹងសូមស្ដាប់ទាំងអស់គ្នា What's going to be happening this week? I do see some risk flows going into the euro. I see it going to the Canada. So that's why I'm still seeing that for the loonie, I would expect them to actually increase their interest rates to 1% instead of 0.75. I expect Canada to increase interest rates from 0.75 to 1%. ចឹងខ្ញុំព្យាករណ៍ថាប្រទេសកាណាដានឹងដំឡើងការប្រាក់ពី 0.75% ទៅឡើងទៅដល់ 1%. Now, 2 days after I said that they will increase rates to 1%, immediately you see here, Bank of Canada hikes means they raise. Bank of Canada raises interest rates. ចឹងនៅពេលដែលខ្ញុំព្យាករណ៍ឲ្យពីថ្ងៃក្រោយគឺយើងឃើញថាធនាគារកណ្ដាលរបស់ប្រទេសកាណាដាពិតជាដំឡើងអត្រាការប្រាក់ឡើងមែន When a country raises interest rates, the currency will strengthen. ចឹងនៅពេលដែលប្រទេសមួយដំឡើងអត្រាការប្រាក់រូបិយប័ណ្ណរបស់គាត់នឹងមានកម្លាំងខ្លាំងជាងមុន Because when a central bank raises interest rates, money will flow into that country. ចឹងនៅពេលដែលពួកគាត់ដំឡើងអត្រាការប្រាក់លុយផ្សេងៗនឹងប្រមូលចូលនៅក្នុងប្រទេសគាត់វិញ
So the Canadian dollar will go up. ចឹងនៅពេលនោះគឺលុយដុល្លារកាណាដានឹងឡើងទៅលើ But now you know in fraction theory you are trading two currencies. So should you click buy or sell? ចឹងលោកអ្នកដឹងហើយនៅពេលដែលយើងប្រើ fraction theory គឺយើងដឹងយើងពេលយើងជួយដូរគឺយើងជួយដូរពីរូបបច្ចុប្បន្នពីរផ្សេងគ្នាចឹងនៅក្នុងឧទាហរណ៍នេះតើលោកអ្នកគួរទិញឬមួយក៏លក់ See, this is USD CAD, right? Now you learn about fraction theory. Once they announce the news, it went to 1%. Canadian dollar will strengthen. I want you to click sell. Do you see how it drops? ចឹងនៅពេលដែលព័ត៌មានចេញមកហើយធនាគារកណ្ដាលរបស់ប្រទេសកាណាដាគាត់បានដំឡើងអត្រាការប្រាក់ភ្លាមពួកខ្ញុំចង់ឲ្យលោកអ្នកចុចលក់ It actually dropped further, but if you just take the first few candles, USD Canadian dropped 130 pips in about 3 hours. You could have made $1,300 US. ចឹងនៅពេលនោះនៅពេលដែលលោកអ្នកចុចលក់ក្នុងរយៈពេលតែ3ម៉ោងទេលោកអ្នកអាចរកបានប្រាក់ចំណេញទៅដល់$1,300 Do you understand fraction theory so far? តើលោកអ្នកយល់ពី fraction theory នេះទេ Yes? So in summary, you must see where is the currency. If the US dollar is bottom, sometimes it can be on the top. You know, sometimes the currencies, you must know where is the currency. Is it at the top or is it at the bottom? វាជាកត្តាចាំបាច់ណាស់ដែលលោកអ្នកត្រូវដឹងតើ currency មួយណានៅខាងលើហើយ currency មួយរូបបច្ចុប្បន្នមួយណានៅខាងលើរូបបច្ចុប្បន្នមួយណានៅខាងក្រោម Shall we continue? តើពួកយើងអាចបន្តបានទៀតទេ Okay. So let me teach you the second secret. The second secret is called momentum theory. អញ្ចឹងខ្ញុំនឹងបង្ហាញពីចំណុចសំខាន់មួយទៀតគឺ momentum theory. So momentum theory simply means, let me show you the theory, what it means first, and then I will explain it. ចឹងខ្ញុំនឹងបង្ហាញថាតើ momentum theory នឹងមានន័យយ៉ាងដូចម្ដេច So the momentum theory simply means when price makes a new high, it will go even higher. When price makes a new low, it will go even lower. ចឹងគឺ momentum theory នេះគឺចង់ផ្ដោតទៅលើតែនៅពេលដែលតម្លៃនៅពេលដែលវាប៉ះកន្លែងមួយដ៏ខ្ពស់វានឹងឡើងទៅទៀតប៉ុន្តែនៅពេលវាដាស់នៅកន្លែងមួយទៀតដែលទាបគឺវានឹងចុះទៅទៀត Now this I know, let me explain what this means. ចឹងខ្ញុំនឹងបញ្យល់តើវាមានន័យយ៉ាងដូចម្ដេច Let me share with you a little bit of my story. ចឹងខ្ញុំចង់និយាយពីរឿងខ្ញុំបន្តិច When I started trading the Forex market, I did not understand this theory. នៅពេលដែលខ្ញុំចាប់ផ្ដើមជួញដូររូបិយប័ណ្ណមុនដំបូងខ្ញុំអត់ដែលដឹងពីចំណុចទាំងអស់នេះទេ I was trading the pound versus US dollar. ខ្ញុំកំពុងតែការជួញដូររវាងលុយ pound និងលុយដុល្លារ The pound I think was about 162.55. ខ្ញុំគិតថាពេលនោះតម្លៃវាប្រហែលជា 1.6 តម្លៃ pound ជាមួយនឹងដុល្លារនោះគឺប្រហែលជា 1.6255 The pound was going up so high at 162. Do you think I click buy or sell? នៅពេលដែលវាឡើងដល់ចំណុចមួយដ៏ខ្ពស់ទៅដល់ចំណុច 1.6255 តើលោកអ្នកគិតថាខ្ញុំចុចទិញឬមួយចុចលក់ Yes, I click sell. បាទខ្ញុំចុចលក់ What do you think happened after I click sell? តើលោកអ្នកគិតថាមានរឿងអ្វីកើតឡើងនៅពេលដែលខ្ញុំចុចលក់ So it went further up, right? វាកាន់តែឡើងខ្ពស់ជាងមុនទៀត So now it is even higher and higher. What do you think I did? ចឹងនៅពេលដែលវាកាន់តែឡើងខ្ពស់ជាងទៀតតើលោកអ្នកគិតថាខ្ញុំធ្វើអីទៀត Wow, you're expert. I sell more. ខ្ញុំលក់ថែមទៀត So if I sold one lot here, I sold two lots here. ចឹងខ្ញុំបើខ្ញុំលក់មួយ lot ហើយខ្ញុំនៅលើខ្ញុំលក់មួយ lot ទៀត How many of you are doing this today? តើប្រហែលអ្នកដែលធ្វើរបៀបនេះដែររាល់ថ្ងៃ And then it goes even higher. ហើយនៅពេលហ្នឹងវាឡើងកាន់តែខ្ពស់ទៀត And then we sell more. ហើយទៅដល់លើនោះលោកអ្នកចុចលក់ទៀត And then you will lose your entire account. ចឹងទៅដល់ពេលហ្នឹងលោកអ្នកនឹងបាត់បង់គណនីរបស់លោកអ្នក It is not, you see, many people say that Forex is risky. Forex is not risky, it's that you are risky.
មានមនុស្សជាច្រើននិយាយថាហានិភ័យនៅក្នុងការជួញដូររូបិយប័ណ្ណនោះមានកម្រិតខ្ពស់ប៉ុន្តែតាមពិតទៅអ្នកដែលមានហានិភ័យកម្រិតខ្ពស់នោះគឺលោកអ្នកវិញទេ The Forex market is a beautiful market. If you know how to make money, you can be very, very rich. តាមពិតទីផ្សាររូបិយប័ណ្ណអន្តរជាតិគឺស្រស់ស្អាតណាស់ប៉ុន្តែនៅពេលដែលលោកអ្នកដឹងពីរបៀបដំណើរការនៃរូបិយប័ណ្ណទាំងនេះលោកអ្នកនឹងពិតជារកប្រាក់ចំណេញបានច្រើនមែនទែន Let me explain why many people like to do this first. ចឹងខ្ញុំចង់បញ្យល់លោកអ្នកតើហេតុអ្វីបានជាមនុស្សភាគច្រើនគាត់ចូលចិត្តធ្វើរបៀបនេះ Because this is exactly what I did 6 years ago. ហើយពួកអីនេះគឺជាអ្វីដែលខ្ញុំធ្លាប់ធ្វើនៅរយៈពេល6ឆ្នាំមុន When price makes a new high, many people think I want to sell because when I catch the top, I can make the most money. This is how people think. ចឹងនៅពេលដែលខ្ញុំឃើញថាវានៅចំណុចមួយដ៏ខ្ពស់ខ្ញុំគិតថានៅពេលដែលនោះហើយគឺខ្ញុំនឹងបានចំណេញច្រើន That's why you click sell. ចឹងនៅពេលនោះហើយបើខ្ញុំចុចលក់ But when price goes up, many people don't like to be wrong. When you click sell and when the market goes up, the market is telling you that you are wrong. ចឹងនៅពេលដែលលោកអ្នកឃើញទីផ្សារឡើងទៅលើហើយលោកអ្នកមិនព្រមចុះចាញ់ទីផ្សារទេលោកអ្នកចង់ឈ្នះទីផ្សារហើយនៅពេលដល់ទៅលើទីផ្សារប្រាប់លោកអ្នកថាលោកអ្នកចាញ់ហើយ But we are human beings. We don't like anything to tell us that we are wrong. ចឹងពួកយើងគ្រាន់តែជាមនុស្សម្នាក់ទាំងអស់គ្នាប៉ុន្តែនៅពេលយើងមិនតែមិនចូលចិត្តឲ្យគេនិយាយថាយើងខុសទេ That's why we sell again. ជាហេតុនេះហើយដែលយើងចុចលក់ម្ដងទៀត When the market goes up even more, it becomes too painful for you to release the position already. ចឹងនៅពេលដែលផ្សារឡើងខ្ពស់ជាងនឹងទៅទៀតវាគឺជាការឈឺចាប់មួយណាស់សម្រាប់ពួកយើងក្នុងការចេញពីទីផ្សារ Because you are losing so much, you don't want to release the position. ចឹងនៅពេលនោះយើងខាតច្រើនហើយពេលដូចនេះហើយដល់ពេលយើងខាតច្រើនយើងមិនចង់បោះបង់បង់កន្លែងនឹងចោលទេ You can only hope and pray that the market turns down. តែអ្វីដែលយើងអាចធ្វើបានមានតែបន់ព្រះទេ Do you realize when this happens to you, you become more religious? ចឹងនៅពេលដែលលោកអ្នកនៅពេលដែលហេតុការណ៍ចឹងកាត់ឡើងលោកអ្នកចាប់ដើមជាអ្នកជឿសាសនា Because when it goes against you, every day you are praying, oh please turn down, please turn down. ចឹងនៅពេលដែលកាត់ឡើងចឹងទៅលោកអ្នកតែងតែបន់ព្រះរាល់ថ្ងៃ You become more religious. លោកអ្នកជឿសាសនាកាន់តែខ្លាំង So this is the wrong way of doing it. This is wrong. នេះគឺជារបៀបដែលខុសទាំងស្រុង This is the right way. នេះគឺជារបៀបដែលត្រូវ When price makes a new high, it will go even higher. នៅពេលដែលទីផ្សារឡើងទៅដល់ចំណុចខ្ពស់ថ្មីមួយវានឹងឡើងទៅទៀត When price makes a new low, it will go even lower. នៅពេលដែលទីផ្សារចុះបង្កើតចំណុចទាបថ្មីមួយទៀតវានឹងចុះទៅទៀត That means what you must do, you must click buy. You must click buy. You must click buy. អញ្ចឹងលោកអ្នកត្រូវតែចុចទិញ Sell, sell, sell. ហើយសម្រាប់ពេលផ្សារចុះវិញគឺលក់ I know what question you are going to ask me now. អញ្ចឹងខ្ញុំដឹងថាលោកអ្នកនឹងចង់សួរខ្ញុំពីអ្វីវិញ The question you will ask me is, Mario, when will it turn down? តើលោក Mario តើពេលណាដែលវាចុះទៅវិញ Because you want to click sell. ពីព្រោះលោកអ្នកចង់ចុចលក់ Let me show you a better way. ខ្ញុំនឹងបង្ហាញលោកអ្នកនៅរបៀបល្អជាងនេះ Nobody knows when the markets will turn. គ្មាននរណាម្នាក់ដឹងថានៅពេលណាដែលទីផ្សារបកមកវិញទេ I want you to trust the system. ខ្ញុំចង់ឲ្យលោកអ្នកជឿជាក់លើប្រព័ន្ធ If you click buy here, maybe you make 5%. នៅពេលដែលអ្នកចុចទិញនៅទីនេះលោកអ្នកប្រហែលជារកប្រាក់ចំណេញបាន 5% Goes up, you make another 5%. ឡើងទៅដល់លើលោកអ្នករកបាន 5% ទៀត Goes up some more, you make another 5%. ឡើងទៅដល់លើទៀតលោកអ្នករកបាន 5% ទៀត At some point, it may turn down. But even if you click buy, you will lose the trade, correct? នៅចំណុចមួយវានឹងចុះមកវិញប៉ុន្តែនៅពេលដែលយើងចុចទិញយើងនឹងខាតមិនចឹង You have already made 15%. Give the market back 5%. You are still up
10%. ចឹងប៉ុន្តែនៅពេលដែលយើងខាតតែ 5% នៅពេលដែលពេលយើងចំណេញយើងទៅពេញ 15% នៅពេលយើងគូតទៅគឺយើងចំណេញបាន 10% This is how you should trade. Let the stop loss tell you that the trade is turning. ចឹងយើងទៅតែដាក់យើងទៅប្រាប់យើងទៅដាក់ stop loss ទៅដើម្បីឲ្យ stop loss នោះប្រាប់យើងថានៅពេលណាទីផ្សារវាចុះមកវិញ Because you have already made enough money, let the stop loss tell you that the trade is turning down. ចឹងយើងបានចំណេញដល់ទៅ 5-10% ហើយចឹងយើងទុក 5% ទៀតសម្រាប់ការដាក់ stop loss នោះគឺនៅពេលនោះយើងចំណេញបាន 10% ទៅហើយ Same thing, right? When you click sell, you make 5, you make 5, you make 5. And then if you click sell again, it may turn up. If it turn up, you hit your stop loss, you minus 5, but you already make so much. ក៏ដូចគ្នាដែរសម្រាប់ការលក់វិញយើងចុចលក់បាន 5 ម្ដងបាន 5% ម្ដងទៀតបាន 5% ម្ដងទៀតបាន 5% ប៉ុន្តែនៅពេលដែលទីផ្សារបកមកវិញយើងដាក់ stop loss 5% វិញយើងបាន 15% តែដក 5% វិញទៅយើងបាន 10% ទៅដែរ This is the reason I say when price makes a new high, it will go even higher. ចឹងបើខ្ញុំហ៊ាននិយាយថានៅពេលដែលទីផ្សារនៅពេលវាដល់ចំណុចកំពូលថ្មីមួយវានឹងឡើងទៅទៀត When price makes a new low, it can go even lower. នៅពេលដែលផ្សារដល់ចំណុចទាបមួយវានឹងចុះទៅទៀត Never predict where the price is going. You just need to react to how the price moves. យើងមិនគួរទាយថាទីផ្សារទៅណាទេប៉ុន្តែយើងគួរតែធ្វើប្រតិបត្តិការអ្វីមួយនៅពេលដែលឃើញទីផ្សារដើរទៅណា This is a very famous call that I gave on CNBC. ហើយនេះគឺជាអ្វីដែលខ្ញុំនិយាយនៅក្នុង CNBC ដែលមានសារៈសំខាន់នោះ Because I know about momentum theory, I said to buy euro dollar at 1.3762. ចឹងនេះហើយគឺខ្ញុំពេលដោយសារខ្ញុំប្រើ momentum theory នេះគឺខ្ញុំចុច buy នៅចំណុច Many people thought that the euro was going down, but I am the only one who still said buy. ចឹងមានមនុស្សជាច្រើនគេគិតថាលុយ euro នឹងចុះថោកប៉ុន្តែមានតែខ្ញុំមួយទេដែលចុចទិញលុយ euro Now I'm known to give very specific calls on CNBC. ខ្ញុំល្បីឈ្មោះខាងឲ្យចំណុចច្បាស់ៗនៅក្នុង CNBC So let's look at this example. ចឹងសូមទស្សនាទាំងអស់គ្នា Banks that they are really in prime mode in terms of the Fed having a QE2. So I disagree with that statement. I still feel that the euro dollar is going to be heading upwards, in fact, a lot higher. So I said that I think the euro will go up, in fact, a lot higher. Everyone is saying that the euro will come down. ចឹងមានតែខ្ញុំទេនៅពេលនោះគឺនិយាយថា euro នឹងឡើងថ្លៃជាងមុនប៉ុន្តែអ្នកផ្សេងវិញគេនិយាយថា euro នឹងចុះភាគច្រើនគឺគេនិយាយអញ្ចឹង This was a very famous call because there was a Nobel Prize winner called Joseph Stiglitz. Joseph Stiglitz said the euro will come down. I said the euro will go up. ហើយនេះគឺជាការប្រកាសមួយដែលខ្ញុំប្រើមកគឺវាមានលក្ខណៈល្បីមែនតើដោយសារតែពេលនោះគឺមានលោកម្នាក់គឺគាត់បានទទួលបាន Nobel Prize នេះគាត់និយាយថាលុយ euro គឺនឹងចុះមកវិញ Do you think the euro went up or down? ចុះលោកអ្នកគិតថាលុយ euro ឡើងឬមកក៏ចុះ So I said buy at 1.3762. This was the time of the interview. Momentum theory says when price is at a new high, you need to click buy because it can go even higher. ចឹងដោយតាម momentum theory នៅពេលដែលទីផ្សារឡើងដល់ចំណុចខ្ពស់មួយគឺវានឹងឡើងទៅខ្ពស់ទៀត The uptrend is intact. All you need to do is to draw a trend line, click buy at 137.62. It went up over 500 pips. ចឹងនៅពេលដែលលោកអ្នកឃើញទីផ្សារចឹងលោកអ្នកគ្រាន់តែចាំបាច់ទៅការគូនិន្នាការមួយដែលនិន្នាការឡើងទៅលើហើយលោកអ្នកនឹងដឹងថាតម្លៃវាឡើងទៅណា Let me show you one last theory, then we go for a break, okay? ចឹងនេះគឺជា theory ចុងក្រោយរបស់ខ្ញុំនៅសម្រាប់ថ្ងៃនេះសម្រាប់ session នេះហើយយើងនឹងបានសម្រាប់ទាំងអស់គ្នា There are times when the central banks will intervene in the forex market. វាក្នុងនោះមានពេលដែលធនាគារកណ្ដាលនឹងធ្វើប្រតិបត្តិការនៅក្នុងទីផ្សារ I write for a national newspaper in Singapore. ខ្ញុំសរសេរឲ្យសារព័ត៌មានជាតិរបស់ប្រទេសសិង្ហបុរី
I said that the USD JPY will go up because the Bank of Japan is going to step into the market. ចឹងខ្ញុំនិយាយថាលុយ US ដុល្លារនឹងជាមួយលុយ yen នឹងឡើងថ្លៃដោយសារតែខ្ញុំដឹងថាធនាគារកណ្ដាលរបស់ប្រទេសជប៉ុននឹងចូលរួមធ្វើសហប្រតិបត្តិចូលរួមប្រតិបត្តិការនៅក្នុងទីផ្សារ I give very specific trade call: entry price, stop loss, first profit, second profit. ចឹងខ្ញុំឲ្យតម្លៃច្បាស់មួយនៅក្នុងការចូលទីផ្សារនោះ This is about 27th of October. នេះគឺជាប្រហែលជាថ្ងៃទី27ខែ10 I said that the Japanese yen will weaken. ចឹងខ្ញុំនិយាយថាលុយ yen ប្រកាសជាអន់ថយ Now, let me explain a bit more. The Japanese yen, hold on. The Japanese economy needs to have a weak currency. សេដ្ឋកិច្ចរបស់ប្រទេសជប៉ុនគឺត្រូវការលុយប្រទេសលុយរូបិយប័ណ្ណរបស់ខ្លួនឲ្យមានតម្លៃទាប The main reason is that Japan exports a lot of goods. គឺកត្តាចម្បងនោះគឺប្រទេសជប៉ុនគឺគាត់នាំចេញនៅផលិតផលជាច្រើន It's like Cambodia. Cambodia exports a lot of garments, a lot of rice, a lot of rubber. ដូចជាប្រទេសកម្ពុជាយើងនាំចេញនៅផលិតផលជាច្រើនដែរ For countries which export a lot, they need their currency to be weak. សម្រាប់ប្រទេសដែលសេដ្ឋកិច្ចពឹងផ្អែកទៅលើការនាំចេញគឺគេត្រូវការរូបិយប័ណ្ណរបស់គេឲ្យមានតម្លៃទាប As an example, if I'm Japan and I'm exporting my goods to all the different countries, I need my currency to be weak so that you can afford to buy my goods. ចឹងនៅពេលដែលបើខ្ញុំជាអ្នកជំនួញផលប្រទេសជប៉ុនវិញខ្ញុំនឹងត្រូវការតម្លៃលុយឲ្យទាបដើម្បីខ្ញុំនាំផលិតផលទៅប្រទេសក្រៅលក់ឲ្យលោកអ្នកទាំងអស់គ្នាក្នុងតម្លៃទាបដូចគ្នា At that point, the Japanese yen was quite strong. So I made a call that the Japanese government will step into the market and weaken the Japanese yen. ចឹងនៅពេលនោះខ្ញុំហ៊ាននិយាយថាធនាគារកណ្ដាលរបស់ជប៉ុននឹងចូលរួមក្នុងទីផ្សារដើម្បីធ្វើឲ្យលុយ yen ចុះថោក So if they weaken the Japanese yen, should you click buy or sell dollar yen? ចឹងនៅពេលដែលគេធ្វើឲ្យលុយ yen ចុះថោកតើយើងគួរតែចុចទិញឬមួយចុចលក់ Buy is correct because the denominator becomes smaller, the whole fraction goes up, right? ចឹងនៅពេលដែលលោកអ្នកចុចទិញនោះគឺបច្ចិត្រឹមទៅហើយពីព្រោះអីភាពបែងរបស់យើងកាន់តែតូចធ្វើឲ្យតម្លៃយើងកាន់តែខ្ពស់ So this is the time that I wrote the article. After a few hours, you see the Japanese candle so long. ហើយនេះគឺជានៅពេលដែលនេះគឺជាពេលដែលខ្ញុំសរសេរអត្ថបទនោះហើយប្រហែលម៉ោងក្រោយមកយើងឃើញថានិន្នាការរបស់លុយ US ដុល្លារនិងលុយដុល្លារអាមេរិកនិងលុយ yen គឺឡើងខ្ពស់ So this is an example how the Bank of Japan weakened the Japanese yen, right? If you understand this theory, you must click buy the dollar yen. ចឹងនៅពេលដែលលោកអ្នកយល់ពីគោលការណ៍នេះហើយលោកអ្នកដឹងថាលុយ yen ដោយធនាគារកណ្ដាលរបស់ប្រទេសជប៉ុននឹងធ្វើឲ្យលុយ yen ចុះថោកលោកអ្នកនឹងចុចទិញ Okay, shall we take a break? តើពួកយើងគួរសម្រាប់ផ្លែទេ Did you enjoy the first session? តើលោកអ្នកពេញចិត្តទេសម្រាប់ Did you learn something? តើអ្នករៀនបានច្រើនទេ Let's give everyone a big hand. សូមកាក់ដៃមួយបាទ Who do I hand over to give them instructions? បងផានិត How long is the break? Okay.